បានយកចិត្តទុកដាក់ហើយរបៀបនៃការនិយាយរបស់ខ្ញុំក៏មានការអប់រំល្អអាត្មាស្ដាប់មើលខ្ញុំលើកឡើងអំពីការដែលព្រះបរមពុរិស័ទនៅជាទេមយៈនៅជាទេមយៈហ្នឹងលោកមិនចង់សោយរាជហើយក៏ធ្វើពុតជាគោជាថ្លង់ដោយមិនចង់ដណ្ដើមអំណាចមិនដណ្ដើមទេគេឲ្យអត់ទាំងយកទៀតឯងខ្ញុំលើកថាជាមនុស្សក្នុងពិភពលោកបច្ចុប្បន្នហ្នឹងគេមិនអោយនៅចង់យកទៀតដណ្ដើមគ្នាទៀតហ្នឹងមិនម៉េចហើយកាលនោះព្រះអង្គដែលមិនចង់បានហ្នឹងមកពីមូលហេតុអីឥឡូវថ្មឆ្លើយតាមកម្ពីសិនហើយបានយើងយកមកជាគ្រឿងសិក្សាសម្រាប់ជីវិតយើងទាំងអស់គ្នាមិនមែនយើងជឿតែតាមកម្ពីទេប៉ុន្តែយើងត្រូវនិយាយតាមកម្ពីដែលកាសិនដោយក្នុងកាលនោះព្រះអង្គទើបតែប្រសូតមកមានរូបឆោមលំពួរល្អណាស់មានរូបឆោមល្អពួរល្អហើយពមេដាហ្នឹងក៏បីទៅថ្វាយព្រះស្វាមីទតមើលហើយដល់អញ្ចឹងទៅពបីដាបានទតឃើញបុត្រដ៏មានរូបឆោមលំពួរល្អមានលក្ខណៈល្អប្រសើរអញ្ចឹងទៅក៏ពេញហឫទ័យណាស់ថាយើងឲ្យតែបុត្រយើងធំឡើងយើងនឹងប្រគល់រាជនេះឲ្យបុត្រយើងអត់តន់ចេះនិយាយទេប៉ុន្តែចេះស្ដាប់ចេះគិតណាស់ព្រះអង្គមានបនបារមីមកអញ្ចឹងគឺថាមានស្មារតីតាំងពីក្មេងមកអញ្ចឹងអត់តាន់ចេះនិយាយទេពេលហ្នឹងប៉ុន្តែស្ដាប់ឮក៏សប្បាយដែរព្រះអង្គមិនមែនថាមិនសប្បាយទេភ្លាមហ្នឹងអូមិនតាន់ដឹងអីបៃតាថាឲ្យអញសោយរាជឲ្យទៅធំទៅសប្បាយចិត្តសប្បាយចិត្តមិនមែនអត់សប្បាយទេពេលហ្នឹងបៃតាថាប្រគល់ឲ្យប៉ុន្តែភ្លាមហ្នឹងស្រាប់តែមានរាជអាមាត្យចាប់អ្នកទោសបានអីយកមកក្រាបទូលព្រះរាជាព្រះរាជាកំពុងរត់សបាយឬគេប្រាប់ថាអ្នកទោសនឹងអញ្ចឹងអញ្ចឹងអត់បានវិនិច្ឆ័យអីច្បាស់លាស់ណាគាត់នៅគេឮគេថាអ្នកទោសនេះប្រព្រឹត្តអាក្រក់ចំពោះព្រះអង្គអីអញ្ចឹងទៅអត់ទាំងបានសួរនំកាត់ក្តីអីត្រឹមត្រូវទេគាត់នៅលឺអាមាត្យថាអញ្ចឹងក្តៅហ្មងថ្ងៃនេះថ្ងៃមង្គលសិរីសួស្តីអញជាមួយបុត្រណាអាណាមកធ្វើអញអាក្រក់ញ៉ែទៅយកទៅទៅសាលាប្រអស់ឃើញណាអត់បានសាកសួរអីទេប្រពន្ធស័ក្តិភ័យតែមកតក់ស្លុតណាតក់ស្លុតឃើញបៃតាឲ្យគេស្លាប់មនុស្សណាជាអំពើបាបស្រាប់រលឹកនឹកឃើញជាតិកំណើតរបស់ខ្លួនឯងពីមុនធ្លាប់កើតជាស្ដេចនៅនគរនឹងដែរព្រោះតែមានអ្នកខ្លួនឯងជាអ្នកធំជាស្ដេចនឹងណាប្រហារជីវិតគេតាមអំណាចរបស់ខ្លួនឯងឈ្នះគេមែនពេលហ្នឹងប៉ុន្តែដោយអំណាចនៃការប្រហារជីវិតគេបៀតបៀនគេសពគ្រប់នឹងត្រូវធ្លាក់នរកអស់រាប់សែនឆ្នាំអោះផលកម្មនឹងទៅបុណ្យដែលធ្លាប់ធ្វើពីពុទ្ធជាតិដែរហ្នឹងក៏អានឲ្យបដិសន្ធិជាស្ដេចក្នុងនគរហ្នឹងទៀតមិនបាបហ្នឹងឲ្យមកបដិសន្ធិទេអាបុណ្យពីមុនមកទៀតពុទ្ធទៅបាបសិនទៅធ្លាក់នរកសិនទៅអញ្ចឹងនរកហ្នឹងនរកច្រើនលានឆ្នាំសេចក្តីទុកហ្នឹងវាខ្លាខ្លាំងខ្លោចផ្សាណាស់ដល់តែឮថាបៃតាឲ្យសោយរាជហ្នឹងស្រាប់តែគិតឃើញថាមិញគិតថាវាល្អប្រសើរហើយបានអំណាចបានរាជហ្នឹងប៉ុន្តែដល់ឃើញទង្វើនេះដែលបៃតាធ្វើហ្នឹងដូចតែខ្លួនឯងធ្លាប់ធ្វើស្ដេចពីមុននោះណាកាលពីមុនធ្លាក់នរកនោះណាក៏គិតមកវិញថាការដែលបៃតាឲ្យឡើងធ្វើស្ដេចនេះដូចរុញអញឲ្យធ្លាក់នរកហ្មងទៀតចឹងព្រោះស្ដេចកាលនោះមិនមែនដូចស្ដេចឥឡូវទេស្ដេចយើងឥឡូវសោយរាជអត់ស្លាប់មនុស្សទេពីមុនអំណាចប្រមូលផ្ដុំនៅលើស្ដេចស្ដេចថាម៉េចចឹងហើយតែយើងឥឡូវព្រះរាជាយើងអត់សម្រាប់កាត់តោអីដោយព្រះអង្គឯងទៅមានសភាមានតឡាកាមានស្អីផ្សេងផ្សេងព្រោះมันប្រើអំណាចមិនស្ដេចពីដើមអត់ចឹងទេគឺតែស្ដេចបញ្ជាមិនចឹងក៏គិតថាការដែលបៃតាឲ្យឯងឡើងសោយរាជនេះដូចរុញអញឲ្យធ្លាក់នរកហ្មងទៀតព្រោះតែឡើងធ្វើស្ដេចបន្តិចទៅវាសង្វឹងណាអំណាចនៅលើដៃណាខុសណាប្រមាថ
អេងចេញចុះស្លាប់គេស្លាប់អីអញ្ចឹងភ័យព្រួយអញ្ចឹងទៅញោសាច់ហ្នឹងហើយមានទេពធីតានៅស្វេតឆ័ត្ររបស់ពរាជាហ្នឹងកាលពី7ជាតិមុននោះជាម្ដាយម្ដាយរបស់ព្រះបរមពោធិសត្វហ្នឹងកាលពី7ជាតិមុននោះដឹងចិត្តណាដឹងចិត្តរបស់រាជបុត្រហ្នឹងថាកំពុងទៅព្រួយបារម្ភខ្លាំងណាភ័យដល់តែអញ្ចឹងក៏បានបន្លឺពាក្យថាកូនប្រុសកូនចូលដឹងចោះធម្មតាគេមិនអោយមនុស្សល្ងើតល្ងងល្ងើមិនដឹងអីទៅសោយរាជទេមនុស្សស្គួតលាក់រលក់ក៏គេមិនអោយទៅសោយរាជដែរអោយយបល់ប៉ុណ្ណឹងថាអូអញ្ចឹងយើងមិនចាំបាច់ប្រឹងរៀននិយាយមិនធ្វើជាមនុស្សដឹងអីទាំងអស់នឹងធ្វើជាមនុស្សអត់ដឹងអីទាំងអស់ចាប់ពីហ្នឹងមកមានអ្នកណាតន់ដឹងទេ2-3 ខែមួយឆ្នាំ2ឆ្នាំក្រោយមកនៅតែអត់ចេះនិយាយទៅអលឹងអលែអលឹងអលែអង្គុយក៏អង្គុយគិតតែដេកហើយក៏មិនសម្អាតខ្លួនអីដែរធ្វើដូចជាមនុស្សអត់ដឹងអីសោះហើយប្របីដែរហ្នឹងពិសោតច្រើនរឿងជួនកាលយកទៅចងឲ្យសម្អោចខំធ្វើម៉េចឲ្យស្រែកចេញមកអឺសមកជួនកាលឲ្យទៅដេកលើក្រែក្តៅជួនកាលដាក់តនកម្មជួនកាលឲ្យគេលួបបញ្ញាក់ឲ្យវាភ័យឲ្យខ្លាចឲ្យប្របាក់អញ្ចឹងចុះលោកទ្រាំបានទាំងអស់លោកទ្រាំបានលោកថាទុកលំបាកនេះតិចណាស់បើប្រៀបទៅនរៈដែលអញធ្លាប់មានបទពិសោធន៍ធ្លាប់ជួបប្រទេសมันបានមួយចំណិតសោះឡើយទោះបីជាទរណកម្មរហូតដល់ស្លាប់ក៏มันបានមួយចំណិតនៅក្នុងនរៈដែលអញធ្លាប់ប្រទេសដែរអញ្ចឹងរហូតដល់ពេញវ័យទៅបិតានឹងអស់សង្ឃឹមធ្វើម៉េចក៏មិនបានធ្វើម៉េចក៏មិនបានខឹងទុកវាអត់ប្រយោជន៍ឲ្យយកទៅស្លាប់ចោលទៅហ្នឹងអើយរាជអាមាត្យនឹងយកទៅស្លាប់ចោលរាជអាមាត្យកំពុងតែជីកដាវជីកអីមកកប់ស្លាប់ព្រះព្រំពោធិសត្វក៏ឡើងឈរឡើងដើររលាស់ដៃរលាស់ជើងថាខ្លួនអញរួចពីគុកហើយកំឡាំងខ្លាំងណាស់លើកប្រទេសកវីលងញោដៃម្ដុំព្រះអាមាត្យហ្នឹងក៏ងវកុំឲ្យសម្លាប់ថាយើងមិនសម្លាប់អីទេព្រោះយើងគិតពីរឿងសម្លាប់ហ្នឹងហើយបានជាយើងមិនព្រមសោយរេតហ្នឹងជួណែនាំដំណឹងទៅប្រាប់បិតាយើងចោះថាយើងមិនមែនឈួតហើយក៏មិនមែនគួរដែរយើងមានលក្ខណៈពេញបរិបូរប៉ុន្តែការដែលយើងមិននិយាយគឺយើងមិនចង់សោយរាជនឹងឯងយើងចាំឱកាសចេញពីរាជធានីនេះឯងរួចទៅផ្ញើសារទៅបិតាពេលផ្ញើទៅលោកក៏កាត់សក់បួសជាតបោះទៅកាលនោះអត់មានពុទ្ធសាសនាទេបងបួសជាតបោះប្របីដាអរំភើបដឹងថាកូនអត់អីក៏លើកគ្នាមកទៅលើកគ្នាមកឃើញកូនបួសបាត់បួសហើយហ្នឹងក៏យំដើតដក់អញ្ចឹងទៅពុរិស័តបានរាយរ៉ាប់ប្រាប់រឿងហ្នឹងទាំងអស់ទៅបីដាក៏តក់ស្លុតទាំងអស់គ្នាទៅអត់ទៅវាំងវិញណាបួសទាំងអស់គ្នាហ្នឹងទៅហើយរាជសម្បត្តិហ្នឹងក៏ឲ្យទាយាទក្រោយហ្នឹងគេសោយរាជតទៅនេះជាមូលហេតុដែលខ្ញុំចង់ដឹងពីមូលហេតុហ្នឹងមូលហេតុប៉ុណ្ណឹងក៏ប៉ុន្តែរឿងនេះវាមិនមែនសម្រាប់តែទេមយៈទេសម្រាប់សត្វលោកទាំងអស់ដែលដណ្ដើមគ្នាមកពីមិនដឹងអញ្ចឹងមកពីមិនដឹងបើដឹងណាខ្ញុំអត់មានអីគួរដណ្ដើមគ្នាទេគឺមានតែចែកគេវិញអញ្ចឹងអាដឹងហ្នឹងសំខាន់ណាយើងមើលមើលអ្នកធំអ្នកតូចអីក៏ដោយអាចរស់នៅវាមានប្រមាណហើយរស់នៅឯធំដោយទស្សពិតរាជធោវាមានជាស្អីទេអាហ្នឹងក៏បានបន់ដែរព្រោះព្រះអង្គធ្លាប់កើតជាស្ដេចចក្រមានទស្សពិតរាជធោអញ្ចឹងទៅក៏ព្រះអង្គគ្រប់គ្រងដោយធោទៅស្លាប់ទៅក៏វាមិនមែនជាធ្លាក់នរកទាំងអស់ដែរអ្នកធំហ្នឹងនោះ
ឲ្យតែមានទស្សនៈរាជធម៌នៅក្នុងខ្លួនអាចបានបុណ្យណាដឹកនាំល្អឲ្យមានច្បាប់ល្អឲ្យគេរក្សាសិលឯងដូចស្ដេចចៃលោកសាអពោសិតហើយនឹងគ្រប់គ្រងប្រទេសដោយធម៌ស្លាប់ទៅមិនដែលទៅនរកទេទៅកាន់ឋានសួគ៌ទៀតហើយបានបុណ្យច្រើនទៀតពុះជួយប្រជាជនបានច្រើននឹងដឹកនាំល្អអានេះដែលយើងចង់និយាយអំពីការដែលដណ្ដើមគ្នាដើម្បីខ្លួនឯងអញ្ចឹងការដណ្ដើមគ្នានេះវាគ្មានអីក្រៅអំពីអវិជ្ជាទេហើយដល់យើងថាអវិជ្ជាហីគេរៀនសិស្សបណ្ឌិតវិទ្យាសាស្ត្រនយោបាយគេរៀនសិស្សតែសេដ្ឋកិច្ចគេរៀនសិស្សតែបណ្ឌិតយោធាមិនក៏ថាអវិជ្ជាថាវាមានវិជ្ជាតែខាងហ្នឹងក៏ប៉ុន្តែហេតុផលជីវិតនេះវាត្រូវប្រព្រឹត្តទៅយ៉ាងណាវាត្រូវបានអីពីព្រោះការដណ្ដើមគ្នានេះវាអត់ព្រមសិក្សាពីរឿងហ្នឹងវាត្រូវសវឹងវាត្រូវវង្វេងនៅក្នុងអំណាចនៅក្នុងយុសៈចឹងទៅក៏សម្លាប់គ្នាទៅដណ្ដើមគ្នាទៅហើយដណ្ដើមគ្នាវាមិនមែនតែប្រសក់ទេលោកក៏ដែរក៏ដណ្ដើមគ្នាដែរយ៉ាងអវិជ្ជានេះណាអត់មានលោកអត់មានប្រសក់ទេនឹងបញ្ញាក៏មិនមែនលោកមិនមែនប្រសក់ដែរអវិជ្ជាកើតនៅបុគ្គលណាបុគ្គលនោះល្ងឹតឆឹងលោភៈកើតនៅបុគ្គលណាបុគ្គលនោះល្មោបលោភលន់ទាំងស្ដាច់ទាំងមន្ត្រីទាំងរាជទាំងលោកទាំងប្រសក់កុសលប្រៀបដូចជាវីតាមីនចូលដល់បុគ្គលណាវាធ្វើឲ្យសុខភាពបុគ្គលនឹងល្អទៅអកុសលរោគអេតឧទាហរណ៍អត់មានរើសស្ដាច់រើសមន្ត្រីរើសរាជអីទេអត់រៀបរើសលោកអីទេឲ្យតែប៉ះឈាមអ្នកកើតអេតវាកើតទាំងអស់តែគ្នាអកុសលដូចគ្នាអញ្ចឹងហើយល្មោបលោភលន់នេះវាមិនមែនតែរឿងអំណាចមិនមែនតែយុសៈអីទេយើងមើលតើអ្នកផ្ទះលបងចិត្តខាងគ្នានឹងគឺត្រូវវាទីគ្នាទៅវិញទៅមកអេថាឲ្យចំណេញច្រើនទៅមិនចំណេញអាត្មាឆ្លប់ទៅទេសនាតាមផ្ទះញាតិញោមដែលគាត់បើកឡានជូនទៅនឹងបាត់តឡានមិនកើតនិយាយពីលបងវាតយកដីអស់ហលីងថាវាមានប្រមាណលានវាចំណេញប្រមាណលានគណអាលបងនឹងកេងគ្នាបន្តិចអ្នកតិចអ្នកហើយវាមានទៅចំណេញអីរាប់លានវាអត់ទេប៉ុន្តែអាភាពលោភលន់នឹងវាធ្វើបិទផ្លូវអស់ហលីងយូរយូរដល់ខ្លួនឯងត្រូវទិញឡានជីបើកឡានចូលខ្លួនឯងអត់កើតតិចទេអាការៈចិត្តចង្អៀតនឹងវាចង្អៀតអត់ទាំងអស់នឹងឯងអញ្ចឹងបានចិនគេថាមនុស្សដែលមានក្បាលរៀងមានហុងស៊ុយថ្ងាស់តលាយគេធ្វើអីគេរលមុខធំណែចិត្តតលាយហ្នឹងគេជំនឿរបស់គេទេពឹងគាត់ថាអ្នកខ្លះហ្នឹងវាតយកដីអានតិចតិចហ្នឹងទៅវិញទៅមកឲ្យឆ្លុះគ្នាតែអានតិចតិចហ្នឹងឃើញទៅដើមគ្នាអញ្ចឹងរឿងនេះវាតាំងពីរឿងទូចអ្នកទូចទៅដើមគ្នាតាមអ្នកទូចអ្នកធំទៅដើមគ្នាតាមអ្នកធំហ្នឹងឯងរឿងល្ងងហ្នឹងទៅមកវាវិជាហ្នឹងទៅដើមគ្នាវាទៅដើមគ្នាវាមិនដឹងស្អីពិតប្រាកដទេហោះដូចនៅក្នុងលោកកន្តរៈនរៈលោកកន្តរៈនរៈហ្នឹងវាល្ងឹតដល់វាចាប់ប៉ះគ្នាវាស្មានតែចំណៃដណ្ដើមគ្នាខំគ្នានោះវាផ្លិចតោងភ្នំធ្លាក់ទៅអាទឹកក្រត់កាត់ខ្លួនដាច់ហ្នឹងវាផ្លិចអញ្ចឹងផ្លិចអញ្ចឹងវាស្មានតែបានអីទីបំផុតស្មានតែបានអីយើងមើលអ្នកមានមុនមុនហ្នឹងងាប់ទៅអស់មានបានអីអញ្ចឹងដល់ដណ្ដើមគ្នាមានរឿងអីវាស្មានខុសវាស្មានតែបានទៅវាក្រន់ស្មានតែបានទៅវាអស់ចាស្មានតែបានទៅវាយកទៅបានងាប់ទៅយកទៅផងអីចឹងណាអត់ទេអត់ទេបើសិនជាបានថយអង្គុយពិចារណាដោយបញ្ញាញាណវិញនោះគឺថាល្មមតែយើងរស់ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានចែកសេចក្តីសុខដល់គេបានហ្នឹងល្មមនេះយើងតែបើថាស្រុកទេសយើងវាមានបញ្ហាគេត្រូវការឲ្យយើងជួយយើងជាមនុស្សមានប្រយោជន៍ក្នុងសង្គមអាហ្នឹងត្រូវតែជួយជួយហ្នឹងវាមិនមែនដើម្បីខ្លួនឯងគឺដើម្បីប្រជាជនដើម្បីប្រទេសជាតិអាហ្នឹងត្រូវតែខ្នះខ្នែងជួយមិនមែនស្អីក៏ស្អីទៅទេអ្នកជួយអញ្ចឹងក៏វារឿងបនព្រះបរមពុទ្ធសាសនាតែងតែធ្វើប្រយោជន៍ដល់គេអញ្ចឹងណាដូចជាកើតជាវិរិទ្ធរៈបណ្ឌិតអីអីអញ្ចឹងលោកមិនសូវធ្វើការងារដើម្បីខ្លួនឯងដើម្បីអ្នកដទៃហ្នឹងឯងហ្នឹងអាការងារអញ្ចឹងមិនមែនការងារដដើមគ្នាគឺគេត្រូវការឲ្យជួយ
អញ្ចឹងសរុបមកវិញថាមិនមែនគ្រប់តំណែងធំទាំងអស់ហ្នឹងវាសិតតែជារឿងអាក្រក់ទេបើសង្គមជាតិគេត្រូវការយើងវាមានប្រយោជន៍ដល់សង្គមជាតិគេត្រូវការយើងពួកអ្នកខ្លះហ្នឹងស្លាប់អីទៅគេស្ដាយណាស់អ្នកស្រុកគេយំគេសំណោះណានឹងនៅនាំសេចក្តីសុខដល់គេដូចតំណែងធំដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងវាតំណែងក្នុងសាសនាមានតំណែងក្នុងលោកិយៈទេប៉ុន្តែព្រះអង្គមានដដើមអីប៉ុន្តែនរណាដែលមានសមត្ថភាពទៅធ្វើដោយព្រះអង្គនោះដល់ព្រះអង្គបាត់បង់ទៅគេស្ដាយណាស់គេសំណោះណាស់មនុស្សអញ្ចឹងអញ្ចឹងទេហត់ដូចជាសម្ដេចព្រះសង្ឃរាជជួរតញ្ញាណោជួរណែតអញ្ចឹងលោកឡើងនោះមិនមែនដដើមយកពីណាទេប៉ុន្តែសមត្ថភាពលោកគេគួរតែឲ្យធ្វើអញ្ចឹងព្រោះមនុស្សនោះវាមានប្រយោជន៍អារបៀបអញ្ចឹងវាមិនមែនជាការដដើមគ្នាទេវាមានតែលោកមិនចង់ធ្វើទៅទៀតប៉ុន្តែថាព្រោះអ្នកណាឲ្យវាល្អជាងនឹងបានលោកវាមានប្រយោជន៍អញ្ចឹងបានគេឲ្យធ្វើទៅអារបៀបអញ្ចឹងមិនមែនជាការដដើមគ្នាទេអាគ្មានសមត្ថភាពវាចង់បានណាអានឹងទៅយ៉ាប់នឹងអញ្ចឹងអញ្ចឹងប៉ុណ្្នឹងចុះហើយសំណួរទី3ញោមថ្ងៃហ្នឹងអ្នកខ្លះក៏ហក់មនុស្សថាទៅដល់ឋានប្រជុំនាបាត់ហ្នឹងឥឡូវញោមហ្នឹងដែរលឺទេដែរលឺគេមានទៅដល់ឋានប្រជុំនាមានវីដេអូទៀតតុងគុយទៅផ្ទះមូសនៅក្នុងឋានប្រជុំមាកហ្នឹងអាត្មាមើលដែរវីដេអូហ្នឹងហើយគេផ្សាយតាមផេកតាម Facebook អីនិយាយពីអ្នកជេរបើយើងគិតពិចារណាបន្តិចទៅថាគួរឲ្យសង្វេគណាស់ញាតិញោមសប្តាហ៍ថ្ងៃយើងនៅមានធម៌របស់ព្រះសម្មាសម្ពុទ្ធជាដើមទុនសម្រាប់គិតសម្រាប់ពិចារណាប៉ុន្តែយើងនៅតែជឿផ្ដេសផ្ដាសអញ្ចឹងចុះទម្រាំតែបន្តិចទៀតទៅអស់ធម៌ព្រះអង្គទៅមិនមែនអស់គឺថាអស់មានអ្នកចេះធម៌ព្រះអង្គសម្រាប់ពយល់ណាអាត្មាគាត់នៅលើកអញ្ចឹងថាអស់អ្នកចេះពន្យល់ហេតុផលនៅក្នុងធម៌ព្រះអង្គហ្នឹងតើជំនឿផ្ដេសផ្ដាសហ្នឹងវានឹងកើតឡើងប្រមាណដងទៀតញាតិញោមគិតមើលឥឡូវពាក្យថាហេតុផលកម្មផលហ្នឹងមានអ្នកពន្យល់នៅឡើយតែនៅតែមានគេកុហកបាននៅតែមានគេបញ្ឆោតបានចុះទម្រាំតែអ្នកអត់មានអ្នកពន្យល់ទៀតតើវានឹងទៅជាយ៉ាងណាវាមិនល្ងឹតឆឹងណាព្រះពុទ្ធត្រាស់ដើម្បីអីព្រះពុទ្ធត្រាស់ដើម្បីផ្ងាមនុស្សញាតិញោមប្រសិនបើមិនដើម្បីផ្ងាមនុស្សព្រះអង្គមិនចាំបាច់ទៅត្រាស់ទេមុននឹងត្រាស់ដឹងមួយថ្ងៃចិត្តភ្លឺនឹងព្រះអង្គសុបិន5រឿងនេះគឺជាយល់សប់ចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធបន្ទាប់ពីត្រាស់ដឹងហើយព្រះអង្គឈប់យល់សប់មួយជីវិត45ឆ្នាំទៀតអត់ដែលយល់សប់ទេសុបិនទី1ដែលហៅថាសមហាសុបិនទី1ព្រះអង្គទ្រង់ឃើញថាព្រះអង្គផ្ទុំផ្ងាលើផែនដីកើយភ្នំហេមពាន្តព្រះហោះស្ដាំសណ្ដោកចុះទៅសមុទ្រទិសខាងលិចព្រះហោះឆ្វេងសណ្ដោកចុះទៅទិសសមុទ្រទិសខាងកើតព្រះបាទទាទាំងគូសណ្ដោកចុះទៅសមុទ្រទិសខាងត្បូងព្រះអង្គតើនឡើងមុនពេលដែលនាងសជាតាប្រទានចង្ហាន់ហ្នឹងព្រះអង្គកាត់ដោយខ្លួនឯងថាទ្រង់ផ្ទុំលើផែនដីជាពពៈនិមិត្តថាយើងពិតជាបានត្រាស់ថ្ងៃនេះផ្ទុំផ្ងាជាពពៈនិមិត្តថាបន្ទាប់ពីយើងត្រាស់ហើយយើងនឹងទៅផ្ងាមនុស្សទាំងឡាយដែលកំពុងតែមានជំនឿផ្កាប់មុខបើត្រាស់មិនដើរផ្ងាអ្នកដតីទេធ្វើបច្ចេកពុទ្ធទៅអញ្ចឹងពុទ្ធមានពីរព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធដែលលើនេះព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធគឺត្រាស់ដឹងសច្ចធម៌ដឹងហេតុផលនៃសច្ចធម៌ដូចគ្នាតែមិនខ្វល់ខ្វាយដើរប្រាប់គេទេត្រាស់ហើយទៅនៅពីម្នាក់ឯងនិងព្រះបច្ចេកពុទ្ធតែព្រះពុទ្ធខកពីព្រះបច្ចេកពុទ្ធត្រាស់ហើយគឺយកអ្វីដែលជាការពិតនឹងមកប្រាប់មនុស្សអាត្មាឃើញគេប្រហោះតាមនេះបើនិយាយពីក្មេងៗសួរអាត្មាពីប្រទេសផ្សេងផ្សេងច្រើនតាមអ៊ីនធឺណិតតាមអីពីកូរ៉េពីថៃពីបារាំងពីណាពីណីញ៉ាំមកប្រហែលជាមិនតិចជាង2 300សំណួរទេមិនទាន់បានឆ្លើយអស់ផងនឹងឆ្លើយថាម៉េចផងហើយសំណួរមួយដែលគេសួរថាហេតុអីបានជាយើងបណ្ដោយឲ្យមនុស្សដើរកុហកគេអញ្ចឹងអាត្មាថារឿងនេះអាត្មាគ្មានសិទ្ធិទៅបំបត្តិគេទេ
អាត្មាមានសិទ្ធិត្រឹមតែពន្យល់មនុស្សទាំងឡាយឲ្យវិនិច្ឆ័យទៅលើរឿងហ្នឹងពីព្រោះសំបីព្រះពុទ្ធក៏គ្មានសិទ្ធិបំបិតជំនឿរបស់គេបានដែរតែហត់ដូចជាសម័យព្រះអង្គត្រាស់ដឹងមានអ្នកបួសមានអ្នកប្រព្រឹត្តនេះប្រព្រឹត្តនោះខ្លះធ្វើតាមឆ្កែខ្លះទៅគោរពឆ្កែគោរពគោមានក៏គោក្តីចឹងព្រះពុទ្ធគ្មានសិទ្ធិទៅបំបិតការធ្វើរបស់អ្នកដទៃបានទេក៏ប៉ុន្តែព្រះអង្គមានសិទ្ធិក្នុងការពន្យល់ឲ្យមនុស្សយកខួរក្បាលយកមកគិតថាណាត្រូវណាខុសឲ្យធោះដែលជាដើមទុនសម្រាប់គិតយើងមានដើមទុនសម្រាប់គិតញាតិញោមគឺមានបញ្ញាញាណរបស់យើងសម្រាប់គិតគេសួរព្រះអង្គញឹកណាស់គេសួរថាសាសនាក្នុងលោកមានច្រើនហើយបបួលឲ្យជឿថាមានតែតាមនេះទេល្អតាមនោះមិនល្អមានតែតាមនេះទេល្អតាមនោះមិនល្អតើខ្ញុំគប្បីធ្វើយ៉ាងណាសំណួរនេះសម័យនោះក៏ត្រូវសម័យនេះក៏ត្រូវដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសូមអ្នកកុំយកជំនឿមកដាក់ក្នុងខួរក្បាលមុនគិតឲ្យសោះចូលអ្នកពិចារណាគ្រប់ហេតុការណ៍ទាំងអស់ដោយបញ្ញាញាណរបស់អ្នកបើឃើញថាអំពើនោះពាក្យនោះនាំមកនូវប្រយោជន៍ដល់ខ្លួនឯងនិងដល់អ្នកដទៃជាការធ្វើឲ្យខ្លួនឯងមានភាពភ្លឺស្វាងអាចវិនិច្ឆ័យនៅក្នុងរឿងសមហេតុផលបានអ្នកទទួលយកទៅតថាគតក៏មិនបាននិយាយថាសាសនាតថាគតល្អជាងគេដែរយើងត្រូវការតែអ្នកណាមកជាមួយនឹងសទ្ធានិងបញ្ញាឃើញទេដូចមកលើកពីដើមអញ្ចឹងមានសទ្ធាហើយនឹងបញ្ញាមកជាមួយសទ្ធានិងបញ្ញាអញ្ចឹងបានព្រះអង្គមុននឹងបរិណិព្វានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកមកដោយបំណងណាអ្នកមកដោយប្រយោជន៍ណាអ្នកចូលញ៉ាំងប្រយោជន៍នោះឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទកុំធ្វេសប្រហែសនឹងអញ្ចឹងអានេះដូចជាចម្លើយដែលឆ្លើយទៅក្មេងៗទាំងអស់ដែលសួរអាត្មាដែរថារឿងដែលត្រូវទៅបញ្ឈប់អ្នកដែលធ្វើអញ្ចឹងវាមិនមែនជាទួនាទីរបស់អាត្មាទេវាទួនាទីរបស់មន្ត្រីសង្ឃជាទួនាទីរបស់ក្រសួងធម្មការអាជ្ញាធរដែនដីដែលគួរតែយកចិត្តទុកដាក់រឿងហ្នឹងពីព្រោះអ្នកទាំងអស់គ្នាគឺជាអ្នកមានមាត់ប្រៃក្នុងការនិយាយអាត្មាមិនត្រឹមតែមានសិទ្ធិបញ្ញុលណាខុសណាត្រូវតែប៉ុណ្ណោះហើយមានសិទ្ធិបញ្ញុលបរិស័ទទាំងអស់សរុបមកវិញក្នុងពិភពលោកសម័យណាក៏ដូចសម័យណាมันអាចអ្នកណាម្នាក់ធ្វើឲ្យអស់មនុស្សអាក្រក់ទេក៏ប៉ុន្តែយើងអាចបញ្យលមនុស្សឲ្យស្គាល់អ្វីអាក្រក់អ្វីដែលល្អដូចផ្លូវយើងយើងមិនអាចធ្វើឲ្យផែនដីទាំងមូលស្មើស្រឹបដូចបាតថាសនោះទេក៏ប៉ុន្តែយើងអាចបញ្យលមនុស្សឲ្យស្គាល់ផ្លូវណាដែលគួរដើរផ្លូវណាដែលមិនគួរដើរប៉ុណ្ណឹងនេះมันអាចថាទេពីផ្លូវទៅនេះក្លុកធ្វើម៉េចឲ្យអស់ក្លុកតើនេះតាពាំងតើនេះអូតើនេះជ្រោះទៅទៅជាមួយវាទៅមុខមិនរួចមែនទេមិនកុំឆ្លើយអញ្ចឹងថាឥឡូវនេះយើងដឹងថានេះវាអញ្ចេះនោះវាអញ្ចោះឥឡូវសម័យហ្នឹង4 10 20ឆ្នាំមកប្រកាសជាការរឿងអីផ្សេងទៀតយើងកំចាត់មិនអស់ទេកំចាត់មិនអស់ទេបំបត្តិមិនអស់ទេពីមុនល្បីលោកតាល្ងងញញឹមដែរល្បីហ៎ល្បីលោកតាល្ងងហ៎គាត់ថាគាត់ល្ងងប៉ិនយាយទៅជឿបោជាលុយរាប់ម៉ឺនអាត្មាថាលោកតានឹងអត់ល្ងងទេអ្នកទៅបោជាបានល្ងងគាត់ប្រកាសថាខ្លួនគាត់ល្ងងតែនៅតែប្រឆោតលុយយាយបានពីណាល្ងងជាហ្នឹងដល់ឥឡូវដូចធ្វើវីដេអូកុហកតែទៅដល់ប្រជុំអ្នកប្រជុំអីអាត្មាដំបងឡើយក៏គិតថាសង្វេកសាសនាចេះចេះប៉ុន្តែវាអត់មានរឿងអីគួរភ័យបារម្ភទេអ្វីដែលគួរភ័យបារម្ភគឺបរិស័ទអត់ព្រមស្ដាប់ធម៌នឹងដើម្បីឲ្យចេះហេតុផលទេអញ្ចឹងបានអាត្មាចេះតែដាស់តឿនញាតិញោមថាជីវិតអាត្មាគ្មានច្រើនទេខ្លួនអាត្មាក៏អត់មានច្រើនដែរអាត្មាបានលះបង់ដើម្បីដើរពយល់អញ្ចឹងហើយក៏គ្មានចង់បានអីមកវិញដែរ
គ្រាន់តែចង់ឲ្យញាតិញោមនឹងធ្វើខ្លួនឲ្យសមទទួលនៅការលះបង់តែប៉ុណ្ណោះគឺស្ដាប់ឲ្យយល់អំពីអ្វីដែលអាត្មានិយាយនឹងតែប៉ុណ្្នឹងតែប៉ុណ្្នឹងទេប៉ុន្តែការទេសនាតាមបុណ្យរាល់ថ្ងៃអាត្មាលែងចង់ដើរទេសដោយសារអីដោយសារជាការទេសបង្គ្រប់កិច្ចតែប៉ុណ្ណោះមិនមែនទេសដើម្បីទទួលយកចំណេះដឹងទេភាកច្រើនគឺអញ្ចឹងខ្លែងខ្លះកេះគ្នាអាទូរស័ព្ទនឹងទេសទេសហើយបត់មិនធម្មតាទេចេញមកសិនឆ្លើយប្រាប់មកឆ្លើយប្រាប់មកអាត្មាទៅទេសមិនកើតមានថាមិនទុកពិធីសំដែងធម៌ជាការសំខាន់ណាព្រះសម្មាសម្ពុទ្ធសំដែងសោះសូសង្ឃលិបតិបញ្ញាឬក៏ធម្មទានឈ្នះអស់ទានទាំងពួងយើងគិតមើលដូច្នេះរាល់ពេលទេបើអាត្មាមិនបង្កើតពាក្យមិនថាបង្កើតទេមិននាំពាក្យអីឲ្យញាតិញោមបានយល់មួយទេមិនអស់ចិត្តបើទេឲ្យនៅតែដដែលមានន័យថាវាអត់ប្រយោជន៍អីសោះមកចុះមានចិត្តអីហ្មងពោសាទនោះឆ្ងាយដែរនោះមែនទេហ្នឹងហើយកាន់មកដល់ទេហេលោកទេដូចព្រោះដល់ព្រោះព្រោះឲ្យប៉ិនសួរថាយកទៅធ្វើអីកើតអត់សំបីតែនិទានរឿងនិយាយពីអានិសង្ឃក៏ដោយឧទាហរណ៍ដូចសាលមេមាទេពីរឿងព្រះពាលកលៈចឹងញាតិញោមគាត់កសាងព្រះពាលកលៈមួយហើយគាត់មានសេចក្តីប្រាថ្នាថាសូមឲ្យកាត់ជាតិណាណាកុំឲ្យមានរោគឲ្យមានសុខភាពល្អដូចព្រះពាលកលៈចឹងបើធ្វើតែប៉ុណ្ណេះណាណាក៏គេចេះធ្វើដែរធ្វើប្រាថ្នាយ៉ាងនេះណាណាក៏គេចេះធ្វើដែរទានបែបនេះហៅថាទានជាប់នៅក្នុងសង្សារវដ្តមិនមែនថាមិនឲ្យចង់បានទេបានចុះប៉ុនយើងទៅសួរព្រះពាលកលៈខ្លួនឯងយើងសិក្សាពីវិសាខាក៏ដោយសិក្សាពីអនាថាបណ្ឌិតក៏ដោយពិសេសបុណ្យកឋិនធម្មកថាតែងតែទេសអំពីអានិសង្ឃបានរូបស្អាតចេះលោកយាយវិសាខាអាយុ60ដូចពេញកមុំអីចឹងណារឿងអីចង់បានមែនទេចង់ទេឥឡូវអាត្មាឧទាហរណ៍ថាបើមានគេលក់ថ្នាំមួយថ្ងៃត្រូវលេបមួយក្រប$10ប៉ុន្តែរសារវ័យឲ្យដូចអាយុ20រហូតដល់អាយុ60ទិញអត់ទិញឥឡូវហ្នឹងมันជឿតែប៉ុន្តែប្រសិនបើហ្នឹងណាកុំថា10 20ក៏មានអ្នកទិញដែរប៉ុន្តែឥឡូវអ្នកអាត្មាចង់បញ្ជ្រាបថាតើស្ដាប់ធម៌យ៉ាងម៉េចឲ្យវាបានបញ្ញាពីការស្ដាប់រឿងបើយើងស្ដាប់ពីរោះត្រឹមរឿងអត់មានបញ្ញាទេដូចស្ដាប់ចម្រៀងកំសាន្តអញ្ចឹងអស់ស្ដាប់ព្រះអនន្តអរន្តល្អចេះចេះហីព្រោះណាអនន្តល្អណាវាល្អសម្រាប់តែអនន្តណាវាអត់សម្ល្អសម្រាប់យើងស្ដាប់ហើយវាមានប្រយោជន៍វាទល់តែយោគតិណាមួយនៃការស្ដាប់នឹងយកមកបដិបត្តិនៅក្នុងជីវិតរបស់យើងឲ្យបានប្រយោជន៍ដែរអានឹងហើយជាអានិសង្ឃនៃការស្ដាប់ធម៌ចុះបើនិយាយពីព្រះល្អតែព្រះទៅនិយាយពីអនន្តល្អតែអនន្តទៅនិយាយពីវិសាខាល្អតែវិសាខាទៅយើងនៅកកិច្ចត្រែលបានប្រយោជន៍អត់ឧទាហរណ៍យើងមើលផ្សាយពាណិជ្ជកម្មពីការថែរក្សាសុខភាពពេទ្យគេប្រាប់ថាឲ្យពិសាទឹកឆ្អិនអញ្ចឹងទៅហីល្អណាប៉ុននៅតែផឹកទឹកឆៅដែរសួរតែបានប្រយោជន៍អត់អត់អញ្ចឹងវាទល់តែបានគំនិតណាមួយជាចំណេះដឹងណាមួយយកមកដាក់នៅក្នុងចិត្តរបស់យើងហ្នឹងហើយកាលណាបញ្ញាវាចូលមកតាមការស្ដាប់ពិចារណាហេតុផលញាតិញោមចងល់គ្រាន់តែការធ្វើបុណ្យឈប់ឆ្ងល់ហ្មងឈប់ឆ្ងល់មិនមែនន័យថាលែងខ្វល់ទេវាអស់មន្ទិលសង្ស័យតែហ្មងធ្វើសប្បាយចិត្តតិចក៏អស់ពីចិត្តពីពោះពីពងធ្វើល្មមក៏អស់ពីពោះពីពងវាលែងសង្ស័យថាខ្ញុំធ្វើចឹងទៅបានបុណ្យអត់វាអស់សំនួរនឹងអស់ហ្មងហើយឲ្យតែញាតិញោមចេញមកថាខ្ញុំធ្វើបុណ្យចឹងបានប្រមាណគឺជាកម្រិតដែលគេនៅកុហកបានទាំងអស់សិតតែជាកម្រិតគេនៅកុហកបានទាំងអស់ចឹងបានការអាត្មាទៅអូស្ត្រាលីញោមម្នាក់គាត់សួរអាត្មាគាត់មុនមកធ្វើបុណ្យស្រុកខ្មែរហ្នឹងគាត់ត្រូវធ្វើអីខ្លះបានបញ្យល់ពីបុណ្យនឹងចប់ទៅគាត់ថាហីល្អណាស់ថាល្អហើយញោមបានស្ដាប់អាត្មាបើទៅសួរអាចារ្យខ្លះហ្នឹងអាចារ្យអត់ប្រាប់ចឹងទេណាក្រាន់តែញោមទៅសួរថាតើខ្ញុំធ្វើបច្ច័យ4ត្រូវធ្វើអីខ្លះប្រកបជាឆ្ងាញ់មាត់គេអាអាមិនថាឲ្យអាចារ្យគ្រប់គ្នាទេណាអាចារ្យខូចខ្លះទេប្រកបជាកត់កំងថានេះ4អានេះ4អានេះ4អានេះចេះគ្រប់មុខដល់ហើយទៅក្រុមហ៊ុនចែកគ្នាមួយលោកថាអញ្ចឹងកុំទៅខឹងអាចារ្យខឹងលោក
ហើយញាតិញោមមើលអ្នកកាន់ពុទ្ធសាសនាដូចគ្នាមានអាចារ្យដឹកនាំទៅស្រុកខ្មែរយើងនឹងទេមកពីអីមកពីពេញកន្លោះពេញកំមអត់តន់ចិត្តសូត្រធម៌ប៉ុណ្ណឹងនៅភូមិមានណាលោកសង្ឃខ្មែរសូត្រធម៌ចាញ់កំមភូមិមានទេណាគេចេះខ្លួនគេជ្រះថ្លាប៉ុណ្ណាគេធ្វើប៉ុណ្ណឹងគ្មានដែលអាចារ្យណាប្រកបទេដល់អញ្ចឹងធ្វើមួយបានមួយពីរបានពីរអ្វីដែលយើងចេះខ្លួនយើងល្អអត់ល្អប៉ុន្មានបានន័យថាទេមកខេនឹងទៅឈប់ហៅអាចារ្យពួកគ្នាងប់មែនទេអាចារ្យយើងនៅតែអញ្ជើញទួលនទីរបស់គាត់នាំយើងនមស្ការនាំយើងស្វាយបង្គំព្រះនាំយើងសមាទានសិលនាំយើងសូត្រធម៌អីផ្សេងផ្សេងគាត់ណែនាំអីបន្ថែមទៅក៏ប៉ុន្តែធ្វើអ្វីអ្វីយើងមានសទ្ធាជ្រះថ្លាប៉ុណ្ណាគឺជាការសម្រេចចិត្តរបស់យើងនេះទៅជាសម័យបន់ពិតប្រកបយល់ពាក្យសម័យបន់ណាសម័យបន់គឺម្ចាស់បន់ម្ចាស់បន់ពិតប្រកបគឺធ្វើមិនមែនក្រោមអំណាចលោភៈទោសៈមោហៈទេម្ចាស់ពិតប្រកបខ្ញុំយល់ថាការធ្វើយ៉ាងនឹងល្អបានខ្ញុំធ្វើនឹងហើយទៅសួរអាចារ្យសួរលោកគ្រាន់តែសួរផ្ទៀងផ្ទាត់បើខុសខ្ញុំកែហើយគេបញ្យល់រហូតដល់ត្រូវបានយើងធ្វើនេះធ្វើប៉ុណ្ណាបានប៉ុណ្ណឹងដូចយើងធ្វើស្រែអញ្ចឹងបើយើងយល់អំពីវិធីសាស្ត្រនៃការធ្វើស្រែសាព្រោះយ៉ាងណាយើងដឹងដោយខ្លួនយើងប្រកបជាបានផលល្អតែបើយើងគ្រាន់តែចេះសូត្រតាមគេគេថាត្រូវព្រោះអញ្ចឹងត្រូវអញ្ចឹងដោយមិនយល់ពីខ្លួនឯងច្បាស់លាស់ប្រកបជាមិនបានផលល្អទេស្ដាប់ធម៌យ៉ាងម៉េចឲ្យបានបញ្ញាជាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យវាមានគិតថាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងបណ្ដោះគំនិតនឹងញាតិញោមបើញាតិញោមស្ដាប់ធម៌ដើម្បីចង់តែបានអានិសង្ឃមិនមែនជាហេតុនៃការបានបញ្ញាទេទេសនាស្រួលបំផុតគឺទេសនាពីអានិសង្ឃឧទាហរណ៍ទៀនមានអានិសង្ឃមែនទី1កើតចិត្តណាមានទ្រព្យសម្បត្តិច្រើនទី2គេស្រឡាញ់រាប់អានច្រើនទី3មានសេចក្តីក្លាហានអានិសង្ឃងាយទេសបំផុតគ្មានអីពិបាកទេតែលំបាកបំផុតគឺពន្យល់មនុស្សឲ្យយល់ហេតុផលពិតប្រាកដមែនបង្កប់ឲ្យធ្វើក៏មិនពិបាកដែរតែពន្យល់មនុស្សឲ្យយល់ទៅពិបាកតែការយល់ដឹងមនុស្សដែលយល់ដឹងនឹងហើយដែលជាអ្នកត្រួតត្រងនៅព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធឲ្យគង់វង្សចុងក្រោយធម៌5មេតិកាទៀតដែលថ្មចង់លើកឡើងបញ្ជាក់ថាព្រះពុទ្ធសាសនាមិនមែនរីកចម្រើនព្រោះមានសេនាសនៈច្រើនមិនមែនរីកចម្រើនព្រោះមានបរិស័ទច្រើនជួនកាលបរិស័ទច្រើននឹងជាអ្នកកំតិចពុទ្ធសាសនាក៏មានដែរដូចគ្នានឹងយើងជិះនៅលើសំពៅមិនប្រកាសថាមានគ្នាច្រើននៅលើសំពៅនឹងសុវត្ថិភាពទេបើគ្នាច្រើនហើយឆ្លោះគ្នាឬក៏គិតតែប្រយោជន៍តខ្លួនឧទាហរណ៍សំពៅនឹងធ្វើពីខ្លំច័ន្ទដល់តែលើគេនិយាយថាខ្លំច័ន្ទបើយកទៅលក់ទៅបានលុយច្រើនណាហើយសាប់កលេសទៅអាក្តារសំពៅនឹងសិតតែខ្លំច័ន្ទមកផ្ទាំងចេះនាំគ្នាទៅកកាយយកអានោះញាតិញោមសម័យបន្តិចនឹងសំពៅនឹងមិនយ៉ាងណាមិញនៅក្នុងសាសនានេះបើអ្នកដឹកនាំទាំងឡាយហ្នឹងមានគំនិតថាចង់រស់ស៊ីនៅក្នុងសាសនាហ្នឹងហើយអ្នកហ្នឹងហើយជាអ្នកបំផ្លាញព្រះពុទ្ធសាសនាដូចជាអ្នកបំផ្លាញសំពៅហ្នឹងអញ្ចឹងយល់អត់មិនមែនអ្នកនៅលើគោកមកបំផ្លាញសំពៅហ្នឹងទេអញ្ចឹងបានព្រះអង្គសរុបមកថាអ្នកដែលធ្វើឲ្យតថាសាសនាតថាគតរីចម្រើនឬក៏មិនរីចម្រើនមិនមែនអ្នកកាន់សាសនាដទៃទេគឺកូនចៅតថាគតនេះឯងយល់ទេបើគេសួរថាតើអ្នកណាតើធ្វើឲ្យពុទ្ធសាសនានឹងអាប់អន់ឆ្លើយថាម៉េចគឺអ្នកកាន់ពុទ្ធសាសនានឹងតែម្ដងដោយប្រងសម្ដែងមួយទៀតឲ្យយើងពិចារណាថារបស់ណាដែលធ្វើឲ្យមាសអន់សម្ផស្សគឺរបស់ដែលវាដោះជាប់នឹងមាសគឺស្នឹមមាសឃើញអត់របស់ណាដែលធ្វើឲ្យដែកនឹងកាន់តែដាច់គឺច្រេះដែលវាកើតពីដែកនឹងឯងអញ្ចឹងអ្នកដែលធ្វើឲ្យពុទ្ធសាសនាអាប់អន់មិនមែនយេស៊ូវមិនមែនអ៊ីស្លាមមិនមែនអារ្យមិនមែនអ្នកតាមិនមែនព្រះបិសាចទេគឺអ្នកដែលកាន់នេះឯងឥឡូវ
បើថាអញ្ចឹងចុះធ្វើម៉េចបានរីកចម្រើនចុះមានចំណុច5ទី1នៅក្នុងសង្គមពុទ្ធបរិស័ទហ្នឹងសិក្សារៀនសូត្រឬក៏ស្ដាប់នៅអវត្តរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពទី2ស្វាធ្យាយមានន័យថារាល់ពាក្យដែលចេះចាំហ្នឹងរំលឹកវាកុំឲ្យវាភ្លេចទី3ត្រួតត្រងទុកទៀតទី4ចាំឲ្យមិនមែនសូត្រតាមតែគ្រូបរៀននេះយកមកគិតតើតាត្រឹមត្រូវអត់ពាក្យហ្នឹងមានន័យថាម៉េចពុទ្ធនិយាយអញ្ចឹងមានន័យថាម៉េចទៀងទាត់ជាមួយអ្នកចេះដឹងក្នុងធម៌ហ្នឹងអស់វាច្បាស់កាលណាបើច្បាស់ហើយចំណុចចុងក្រោយគឺបដិបត្តិដោយសេចក្តីគោរព5ចំណុចនេះគឺជាចំណុចដែលធ្វើឲ្យព្រះពុទ្ធសាសនារីចំត្រើន5ចំណុចផ្ទុយពីហ្នឹងគឺមិនស្ដាប់មិនសិក្សាមិនស្វាធ្យាយមិនត្រួតត្រងមិនពិចារណាហេតុផលមិនគោរពប្រតិបត្តិនេះឯងជាហេតុកំតិចដូចអ្នកជាសំពៅក៏អាចពន្លិចសំពៅហ្នឹងហើយបើយើងអត់គិតទេណាទុកខឹងនៅនេះទុកខឹងនៅនោះកូនសាសអាត្មាមួយលោកថាលើគេផ្សាយយេស៊ូខឹងហ្មងហើយលោកមានធំហើយសាច់ដុំប៉ុណ្ណាណីលោកថាចង់តដាល់ពួកអរអស់ហ្នឹងរបៀបស្រឡាញ់ពុទ្ធសាសនាបែបនេះរបៀបដូចស្រឡាញ់សាសនាដូចខ្លាឃ្មុំម្ចាស់ស្រឡាញ់ម្ចាស់អញ្ចឹងខ្លាឃ្មុំវាស្រឡាញ់ម្ចាស់ដេកវាអង្គុយបក់រុយដល់រុយហ្នឹងវាចេះតែទុំច្រមុះម្ចាស់ខឹងពេកក៏លុបលើកដុំថ្មគប់រុយដល់តែគប់រុយទៅរុយវាទៅបាត់ទៅវាមិនខ្ចីវាបែកច្រមុះប្រសិនបើយើងប្រើអំពើហិង្សាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាយើងចង់ឈ្នះអ្នកកាន់សាសនាដទៃដោយប្រើអំពើហិង្សានោះណាជាការបង្ហាញពីភាពល្អរបស់យើងអត់ទេព្រោះតែពុទ្ធសាសនាបើយើងគិតពីសមាជិកมันស្មើនឹងយេស៊ូវมันស្មើនឹងអ៊ីស្លាមទេប៉ុន្តែហេតុអីបានជាអង្គការសហប្រជាជាតិឲ្យឈ្មោះថាពុទ្ធសាសនាជាសាសនាសន្តិភាពបានមិនមែនយកចំនួនទេគឺយកទង្វើនិងទ្រឹស្ដីដែលអាចអប់រំមនុស្សបានអត់យល់អត់ហ្នឹងឯងអង្គការសហប្រជាជាតិរហូតឲ្យថ្ងៃវិសាខបូជាថ្ងៃកំណើតរបស់